ការពីឆ្នាំ2018 International ដែលជាគេហទំព័រសកលលោកដែលប្រមូលទិន្នន័យពីជនបរទេសដែលរស់នៅនឹងធ្វើការក្រៅស្រុកដើម្បីវិភាគដឹងថាប្រទេសណាដែលប្រជាជនស្វាគមន៍រយៈពេលជាងគេក្នុងលោកទិន្នន័យដែលបានមកពីអ្នកស្នាក់នៅនឹងធ្វើការក្រៅស្រុកចំនួន 13,783 ប្រទេសដែលមានប្រជាជនរស់រយរាក់ទាក់បំផុតក្នុងលោកចុះប្រទេសសេដ្ឋកិច្ចខ្លាំងឥទ្ធិពលអស្ចារ្យក្នុងលោកដូចជាអាមេរិកចិនរុស្ស៊ីជាដើមជាប់លេខប៉ុន្មានខាងក្រោមនេះជាប្រទេសដប់ដែលមានពលរដ្ឋរយៈពេលបំផុតក្នុងលោក ទី 10 ប្រទេសកាណាដាប្រទេសដែលស្ថិតក្នុងទ្វីបអាមេរិកខាងជើងហើយមានផ្ទៃដីធំជាងគេលំដាប់ទី 2 មួយនេះត្រូវគេចាត់ថាជាប្រទេសមានប្រជាជនរស់រយរយៈពេលទី 10 លើលោក 81% នៃប្រជាជនកាណាដាមានអាកប្បកិរិយារយៈពេលចំពោះជនបរទេស 43% ងាយទទួលយកធ្វើជាមិត្តភក្តិហើយមានជនបរទេសរហូតដល់ 45% បន្តស្នាក់នៅនិងធ្វើការអចិន្ត្រៃយ៍នៅទីនោះ ទី 9 ប្រទេសវៀតណាមប្រទេសដែលស្ថិតក្នុងតំបន់អាស៊ីអាគ្នេយ៍ហើយមានប្រជាជនប្រមាណជាង 90 លាននាក់នេះ មាន 83% រស់រយរយៈពេលជាមួយជនបរទេស ហើយ 56% ងាយទទួលយកធ្វើជាមិត្តភក្តិតែប្លែកបន្តិចប្លែកត្រង់ថាជនបរទេសត្រឹមតែ 16% ប៉ុណ្ណោះចង់ស្នាក់នៅនិងធ្វើការបន្តនៅទីនោះទី 8 ប្រទេសកូឡុំប៊ីសាធារណរដ្ឋកូឡុំប៊ីដែលនៅអាមេរិកខាងត្បូងហើយមានជាប់សមុទ្រ 2 គឺមហាសមុទ្រប៉ាស៊ីហ្វិកនិងសមុទ្រការីប៊ីនមួយនេះជាប់លេខ8ក្នុងតារាងប្រទេសដែលមានប្រជាជនរស់រយជាងគេលើលោក 87% ប្រជាជនក្នុងស្រុកស្វាគមន៍រយៈពេលជនបរទេស 62% ងាររាប់អានមិត្តភក្តិហើយជនបរទេស 33% ចង់ស្នាក់នៅនិងធ្វើការបន្តនៅទីនោះ ទី 7 ប្រទេសអូម៉ង់ នេះជាដែនដីដែលគ្មានជាតិអកលភេសជ្ជៈតំណាងជាតិគឺកាហ្វេជាទូទៅមានតែអ្នកទេសចរប៉ុណ្ណោះដែលនគរបាលបានចេញលិខិតអនុញ្ញាតឲ្យទិញគ្រឿងស្រវឹងបានប្រជាជន 86% រយៈពេលជនបរទេស 60% ងាយរាប់អានជាមិត្តភក្តិហើយជនបរទេស 12% ចង់ស្នាក់នៅធ្វើការបន្តនៅទីនោះ ទី 6 ប្រទេសកូស្តារីកា ប្រទេសដែលមានប្រជាជនតិចជាងប្រទេសឡាវពលគឺជាង 5 លានអ្នកប៉ុណ្ណោះហើយគ្មានទាហានតាំងពីឆ្នាំ 1948 មកម្ល៉េះប្រទេសនេះជាប់លេខ 6 ប្រជាជន 87% ស្វាគមន៍ជនបរទេសហើយរហូតដល់ 78% ឯណោះងាយរាប់អានមិត្តភក្តិជាជនបរទេស ឯជនបរទេសដែលចង់ស្នាក់នៅនិងបន្តធ្វើការនៅទីនោះមានរហូតដល់ 48% ទី 5 ប្រទេសបារ៉ែនក្នុងដែនដីបារ៉ែននេះឯងដែលប្រេងកាតត្រូវបានគេរកឃើញដំបូងបំផុតក្នុងឆ្នាំ 1932 ប្រទេសដែលមានប្រជាជនជាង 1,700,000នាក់នេះ 86% រស់រយរយៈពេលនឹងជនបរទេស 55% ងាយរាប់អានជាមិត្តភក្តិហើយជនបរទេសចង់រស់នៅទីនោះ 11% ទី 4 ប្រទេសកម្ពុជា អតីតចក្រភពអង្គរដ៏រុងរឿងហើយជាដែនដីវ័យចំណាស់មានប្រវត្តិសាស្ត្រដ៏យូរលង់នៅអាស៊ីអាគ្នេយ៍មួយនេះបច្ចុប្បន្នមានប្រជាជនសរុបប្រមាណជាង 15 លាននាក់ហើយមានរហូតដល់92%ឯណោះរស់រយរយៈពេលចំពោះជនបរទេស 59% ងាយរាប់អានជាមិត្តភក្តិឯអ្នកដែលបានមកលេងហើយចង់ស្នាក់នៅនិងធ្វើការបន្តមាន 23% ចំណែកឯប្រទេស 3 ចុងក្រោយគឺលេខ 3, លេខ 2 និងលេខ 1 លេខ 3 ធ្លាក់ទៅលើប្រទេសមិចស៊ីកូលេខ 2 បានទៅលើប្រទេសតៃវ៉ាន់ហើយលេខ 1 បានទៅលើប្រទេសប៉ូទុយហ្គាល់
សូមអរគុណដែលបានតាមដានរហូតដល់ចប់ដើម្បីជាការលើកទឹកចិត្តឲ្យពួកយើងផលិតវីដេអូបន្តទៀតសូមចុច like និង subscribe ម្យ៉ាងទៀតប្រសិនបើមានសំណួរឬសំណូមពរសូមខមមិនខាងក្រោមសូមអរគុណ